រឿងរ៉ាវដ៏ព្រៃផ្សៃស្ត្រីម្នាក់បានសម្លាប់ប្តីចំនួន11នាក់ក្រោយពេលរៀបអាពាហ៍ពិពាហ៍ក្នុងអំឡុងពេលទសវត្សរ៍ឆ្នាំ1900ស្ត្រីម្នាក់ឈ្មោះថា Mississippi ដែលរស់នៅភាគខាងលិចរដ្ឋ Florida នៅក្នុងឆ្នាំ1909នាងបានរៀបការជាមួយប្តីទី1របស់នាងគឺបុរសម្នាក់ដែលមានឈ្មោះថា Cucumber ហើយការរៀបអាពាហ៍ពិពាហ៍របស់គាត់នោះគឺនៅទីតាំងផ្ទះវិឡាចាស់មួយប៉ុន្តែនៅក្នុងយប់នោះដដែលបន្ទាប់ពីមនុស្សគ្រប់គ្នាបានចេញទៅអស់នោះគឺជាលើកចុងក្រោយដែល Cucumber ត្រូវបានបាត់ខ្លួនហើយបន្តមកទៀត Missy បានរៀបការប្តីចំនួន10ដងទៀតនៅក្នុងរយៈពេលប៉ុន្មានឆ្នាំបន្ទាប់ហើយគ្រប់ប្តីទាំងអស់គឺទទួលបានលទ្ធផលដូចគ្នានឹងការរៀបអាពាហ៍ពិពាហ៍លើកទី1ដែរហើយវាចម្លែកត្រង់ថាគឺវាបានកើតឡើងនៅទីតាំងរៀបអាពាហ៍ពិពាហ៍ដដែលហើយបន្ទាប់មកទៀតនៅក្នុងឆ្នាំ1917នាងបានក្លាយទៅជាមហាសេដ្ឋីដោយសារតែទ្រព្យសម្បត្តិទាំងអស់ដែលនាងបានទទួលពីប្តីដែលបានស្លាប់ទាំងអស់នោះមិនយូរប៉ុន្មានក្រោយមកការពិតក៏ត្រូវបានលាតត្រដាងនៅក្នុងឆ្នាំ1918បរិសម្នាក់ឈ្មោះសាលម៉ាដេឡាក៏បានសម្រេចចិត្តរៀបអាពាហ៍ពិពាហ៍ជាមួយ Missy ត្រឹមតែប្រមាណខែប៉ុណ្ណោះបន្ទាប់ពីបានស្គាល់នាងពិធីមង្គលការក៏បានប្រព្រឹត្តទៅយ៉ាងអស្ចារ្យហើយនៅពេលដែលភ្ញៀវទាំងអស់បានចាក់ចេញទៅ Missy ក៏បានសួរសាលថាតើគាត់ចង់លេងល្បែងមួយដែរឬទេហើយបន្ទាប់មកទៀតពួកគេក៏បានទៅទីធ្លាខាងក្រោយនៃកន្លែងរៀបចំពិធីដែលមានស្រះទឹកដ៏ធំមួយបន្ទាប់មកទៀតនាងក៏បានបិទភ្នែករបស់សាលហើយចងច្រវាក់នឹងជើងរបស់សាលហើយបន្ទាប់មកទៀត Missy ក៏បានធ្វើសកម្មភាពនាងបានលើកសាលទម្លាក់ចូលទៅក្នុងទឹកស្រះដ៏ធំនោះប៉ុន្តែ Missy មិនបានដឹងទេថាសាលបានរួចជីវិតព្រោះតែខ្សែច្រវាក់នោះបានដាច់គាត់បានរត់គេចខ្លួនឆ្លងកាត់ព្រៃហើយបន្ទាប់ពីដើរអស់រយៈពេលជាច្រើនម៉ោងទីបំផុតសាលក៏បានទៅដល់ប៉ុស្តិ៍ប៉ូលីសដែលនៅជិតនោះបំផុតហើយក៏បានសុំឲ្យប៉ូលីសជួយហើយមិនយូរប៉ុន្មាននៅក្នុងយប់នោះដដែលប៉ូលីសបានឡោមព័ទ្ធផ្ទះវិឡានោះហើយចាប់ខ្លួន Missy គណៈពេលដែលនាងកំពុងតែដេកហើយមុនពេលដែលប៉ូលីសចាប់នាងបាននោះប៉ូលីសបានចំណាយជាង1ម៉ោងនិងមន្ត្រីជាង10នាក់ដើម្បីចាប់នាងហើយនៅព្រឹកឡើងថ្ងៃបន្ទាប់ពួកគេបានបូមទឹកស្រះចេញហើយទិដ្ឋភាពដែលបានឃើញគឺមិនល្អមើលតទៅ